វិធីងាយហ្នឹងពងទាប៊ីចេងទឹកត្រីហើយនឹងទឹកធម្មតាមួយលីត្រអូថ្ងៃនេះខ្ញុំឈិតម្លេងបងហ្នឹងគឺដើម្បីចង់មកដឹងអំពីវិធីធ្វើទឹក EM ហើយខ្ញុំមានដីចកាដីអីដែរមានតនេតនាំច្រើនមកតាខ្ញុំចេះតែធ្វើលក្ខណៈបែបជីកំប៉ុសគឺខ្ញុំអាចធ្វើបានប៉ុន្តែរបៀបទឹក EM ហ្នឹងខ្ញុំអត់សូវយល់អត់សូវដឹងហើយចាំបានមកលេងបងឆ្លៀតឱកាសមករៀនផងហើយណាមួយហៅរេណូមកដែររេណូក៏ចង់មកដែរប៉ុន្តែគាត់រវល់ថាតិចទៀតអត់មកឥឡូវខ្ញុំចង់មើលបងឯងបង្ហាញតិចមកធ្វើមិនខ្លះបងមានប៊ីចេងអូមកឥឡូវបងជួបសិនចែខ្ញុំខ្ញុំសួរបងសិនពួកអីមិនមែនតែយើងធ្វើភ្លាមភ្លាមយើងអត់ដឹងពីវិធីគុណភាពរបស់វាហើយទឹកទឹកឬក៏ GEM ហ្នឹងដល់ពេលយើងធ្វើផលិតហើយអញ្ចឹងទៅពេលយើងស្រោចស្រពដូចដំណាំធ្វើឲ្យដំណាំយើងល្អមិនទៅបងគុណប្រយោជន៍របស់វាវាគុណប្រយោជន៍ផងវាគឺវាជួយឲ្យដើមហ្នឹងវានឹងស្លឹកហើយនឹងផ្លែបានល្អហើយមានរសជាតិឆ្ងាញ់វាអត់មានប៉ះពាល់សុខភាពអីទេនេះជាជីធម្មជាតិអូចាជីធម្មជាតិហ្នឹងដូចអាហារបំប៉នតំណាំផ្លែឈើហ្នឹងណាដូចបំប៉នចឹងហ្នឹងឥឡូវបងឯងមើលជួយបង្ហាញវិធីធ្វើយ៉ាងតិចមើលដើម្បីផលិត GEM យើងត្រូវដាក់វិជេងមួយស្រៀបបាយទឹកត្រីមួយស្រៀបបាយអូវិជេងមួយស្រៀបបាយទឹកត្រីមួយស្រៀបបាយទៀតអញ្ចឹងមកហើយពងទាមួយពងទាណាបងអូតែមួយបងណាពងទាមួយហើយពងទាមួយទៀតហើយយើងកូរវាឲ្យសព្វបងណាចាវាយកូរវាឲ្យសព្វហើយយើងដាក់ចូលទឹកចាអត់ទេបងបើសិនណាមិញខ្ញុំចេះឆ្ងល់ធ្វើ GEM មានពងទាមានប៊ីចេមានទឹកត្រីខ្ញុំគិតមើលខ្ញុំស្មានតែធ្វើពងទាជាម្ហូបណាអានេះអត់ទេ GEM ផលិតអូបីស្រោចដំណាំយើងអូខ្ញុំយល់ហើយសមាសធាតដែលយើងធ្វើគ្រឿងផ្សំ GEM ហ្នឹងគឺមានដូចជាពងទាប៊ីចេងទឹកត្រីហើយជាមួយនឹងទឹកធម្មតាអូយល់ហើយអញ្ចឹងយើងត្រូវកូរវាឲ្យលាយឲ្យសព្វបានដាក់ចូលទឹកបានចាពងទាមួយគ្រាប់ប៊ីចេងមួយស្រាទឹកត្រីមួយស្រាអញ្ចឹងយើងត្រូវតកូរវាឲ្យសព្វអញ្ចឹងមកចាហ្នឹងហើយយើងត្រូវកូរវាឲ្យសព្វហើយបានដាក់ចូលទឹកបានអូណាហើយយើងចាក់ទាំងអស់មែនបងឬក៏មិនអត់ទេមួយដបហ្នឹងតែ3ស្រព្រាបាយហ្នឹងទេហ៎តែ3ស្រព្រាចា3ដាក់3ហើយយើងយកទៅក្លុកវាអូអញ្ចឹងបានន័យថាវិធីធ្វើទឹក EM ហ្នឹងគឺស្រួលមែនតើហ្មងណាមើលមើលនេះពងទាតែមួយគ្រាប់ប៊ីចេងមួយស្រព្រាទឹកត្រីមួយស្រព្រាសោះហើយលាយបានទឹកមួយកណ្ណោនេះចុះនៅសល់បងសល់ទាំងមិនក្លុកអញ្ចឹងអូយើងត្រូវក្លុកវាសព្វអញ្ចឹងមកណាចាក្លុកវាឲ្យសព្វមកឡើយបងមកខ្ញុំក្លុកមកហើយបងអ្នកមើលពងទាមកគ្រាប់ប៊ីចេងមកស្រាទឹកត្រីមកស្រាហើយយើងផ្សំយើងបានទឹកមើលនេះបាន1លីត្រហើយឥឡូវនៅសល់ធ្វើមិនទៀតទៅអាហ្នឹងអត់ទេយើងដាក់ថែមទៀតទៅអូយើងអាចដាក់បាន1លីត្រទៀតเนาะ2 3ដបអញ្ចឹងហ្នឹងងាយស្រួលមែនតើហ្នឹងគ្រឿងផ្សំវាតែបន្តិចសោះហ្នឹងហើយយើងផ្សំបាន GEM បានមួយកណ្ដោផ្សំតែបន្តិចសោះហើយបានទឹកដល់2លីត្រនេះលីហ្មងបាន2លីត្រនេះលីបានច្រើនមែនតើហើយពេលយើងលាយហើយអញ្ចឹងទៅយើងយកទៅស្រោចដំណាំបានបងណោះចាអត់តត់អត់ទេលាយហើយយើងយកទៅហាលហាលទុករយៈពេលមួយខែទើបយកទៅស្រោចក្លុកឡើងចេញពតឲ្យទៅដោះគោឯនេះអញ្ចឹងគឺយើងក្លុកធ្វើឲ្យភ្លាមអញ្ចឹងគឺយកអត់តន់ប្រើបានភ្លាមទេយើងយកទៅហាលរយៈពេលមួយខែសិនបងណោះចាយកទៅហាលរយៈពេលមួយខែដល់ពេលយើងក្លុកអញ្ចឹងទៅឡើងពណ៌ឡើងពពុះឡើងដូចទឹកខ្នោតជូរឯនេះបងស្រីបានប្រាប់នឹងអញ្ចឹងថាវិធីធ្វើ GEM គឺស្រួលមែនតែនហើយនៅពេលដែលយើងបានធ្វើហើយយើងអប់ទុករយៈពេលមួយខែហើយយើងយកស្រោចដំណាំយើងគឺវាជួយដើមជួយស្លឹកជួយត្រួយហើយជាពិសេសជួយផ្លែឲ្យផ្អែមឆ្ងាញ់ចាអូតាមចេះគ្រឿងផ្សំ GEM គឺងាយស្រួលធ្វើមែនតែនពងទាមកគ្រាប់ប៊ីចេមួយស្រាទឹកត្រីមួយស្រាយើងកូរឲ្យសព្វយើងយកលេខទឹកយើងក្លុកទៅ
ខារយៈពេលមួយខែគឺយើងអាចធ្វើបានប៉ុន្តែកសិករខ្លះគាត់ត្រូវការប្រើភ្លាមភ្លាមអញ្ចឹងបងព្រោះរយៈពេលធ្វើវាស្រួលតែរយៈពេលដែលអប់ទុកវាយូរត្រាំឡើងមេប្រើបានណាចាំបងមាន GEM លក់ឲ្យកសិករតើហ៎បងមាននៅចង់ទិញមានមានបងចាមានតែណាគេចង់មកទិញអីបានមករាល់បានហ្នឹងហើយចឹងនេះពេលយើងក្លុកសពហើយយើងយកហាលថ្ងៃគ្រប់មួយខែចាហើយយើងយកទៅប្រើរបៀបប្រើប្រើមិនទេបងអាហ្នឹងយើងប្រើអត់ទេយើងមានកែវវល់ចឹងណាក្នុងមួយកែវហ្នឹងស្មើនឹងមួយកំប៉ុងទៅដោះគោយើងហ្នឹងទឹក60លីត្រអូមួយកំប៉ុងកែវប៉ុណ្ណឹងលីត្រទឹក60លីត្រចាលីត្រទឹកបានច្រើនណាបងណាចាអូបងខ្ញុំអត់ដឹងមិញបើសិនណានេះខ្ញុំហាឡើងមេឲ្យគ្រប់មួយខែខ្ញុំយកទឹកសួយទាំងអស់ចាអត់ដឹងតោះមកអូនេះជីអ៊ីមកឯងមែនទេបងចាហ្នឹងហើយអូមកឯងធ្វើច្រើនមែនខ្ញុំស្មានមកឯងធ្វើតិចទេហើយមួយកដង30លីត្រមើលច្រើនកដងមែនតើគាត់មើលមកកូនកានេះលេបានទឹកម៉ាបើមកនេះហីមកកូនកានេះមកកែវហ្នឹងទឹក60លីត្រទឹក60លីត្រចាយើងយកទៅស្រោចទៅអញ្ចឹងបាននឹងបងឯងធ្វើស្រោចសត្វដំខ្លួនឯងហើយយកលក់ទៀតដោយសារបងធ្វើច្រើនខ្ញុំអត់ទេឥឡូវខ្ញុំចេះពីវិធីធ្វើទឹកនឹង GEM ហ្នឹងហើយតែខ្ញុំអត់តន់ធ្វើដំណាក់កាលថាធ្វើលក់អីគឺខ្ញុំធ្វើប្រាប់ប្រាស់ខ្លួនឯងសិនមិនយកហានេះអូច្រើនណាស់នេះអញ្ចឹងរេណូមកតែងបានឲ្យរេណូទិញមកកដងពីរកដងទៅសិនណាហើយគិតទៅនេះបងមកកូនកានេះយើងលេងទឹកបាន60លីត្រខ្ញុំចង់ធំមកកដងនេះលីបានទឹកប្រហែល100លីត្រទៅច្រើនណាស់ច្រើនណាស់អញ្ចឹងបានតែគេទិញតែមកកដងនេះយើងចំណេញច្រើនណាស់ទូសញ្ញាអ្នកដែលគាត់មានចំការលក្ខណៈបែបគ្រួសារល្មមល្មមអញ្ចឹងគាត់ទិញមកធំនេះប្រើបានរាប់ខែហ៎ចាចាដល់តែសិនមានអ្នកចំការធំធំគឺទិញច្រើនចា GM នេះមកកដង30លីត្រចុះបើសិនមានកសិករដែលគាត់ចង់មកចែកទិញពីបងអញ្ចឹងបងលក់មកកដងម៉ានទៅមកកដង80000អូមកកដង80000ចាខ្ញុំគិតថាថ្លៃទេព្រោះថាប្រើបានច្រើនណាមកកូនកានេះប្រើបានទឹក60លីត្រហើយយកទៅមកកដងនេះទៀតអញ្ចឹងមកកដងនេះប្រើបានយូរហើយប្រើបានច្រើនទៀតហ៎ចាហើយចុះបងនេះអា GM ដែលយើងកំពុងលាយនេះពេលយើងលាយដំបូងពណ៌ហ្នឹងហើយយើងអប់ទុករយៈពេលយើងហាលថ្ងៃរយៈពេល30ថ្ងៃឡើងពណ៌ដូចគ្នាអញ្ចឹងបងចាឡើងដូចគ្នាអញ្ចឹងអានេះរយៈពេលមួយខែនេះអាចប្រើបានហើយចាអូអានេះព្រៀមព្រៀមពណ៌ទឹកណប់ជូរដល់ពេលបានមួយខែពណ៌ដូចស្រាក្រហមវិញឡើងក្រហមហ្មងណាមើលណា